បរាជ័យគឺជារឿងដែលត្រូវខ្មាស់គេប៉ុន្តែការធ្វើអ្វីមួយដែលមិនទាន់បានសម្រេចវាមិនមែនជាការបរាជ័យទេវាគ្រាន់តែជាការរំកិលរកផ្លូវត្រឹមត្រូវតែប៉ុណ្ណោះពីព្រោះផ្លូវមុននឹងវាខុសផ្លូវដែលធ្លាប់ធ្វើនឹងវាមិនត្រូវយើងធ្វើផ្លូវមួយនឹងមិនត្រូវយើងផ្អាកសិនយើងរកផ្លូវផ្សេងយើងចាប់ដើមសារជាថ្មីហើយយើងធ្វើបន្តទៅទៀតកាលណាយើងរក្សាការតស៊ូព្យាយាមរបស់យើងយើងគង់តែបានសម្រេចផលផ្ទុយទៅវិញបើសិនជាយើងធ្វើទៅជួបបញ្ហាធ្វើទៅជួបការលំបាកធ្វើទៅជួបឧបសគ្គហើយស្រាប់តែយើងបាក់ទឹកចិត្តលែងធ្វើទៀតលែងចាប់ផ្ដើមតទៅទៀតនោះហើយគឺជាការបរាជ័យហើយការបរាជ័យបែបហ្នឹងហើយដែលគួរឲ្យខ្មាស់គេនោះធ្វើអ្វីមួយមិនទាន់បានសម្រេចមិនគួរឲ្យខ្មាស់គេទេប៉ុន្តែការមិនចាប់ផ្ដើមឡើងវិញឬការបញ្ឈប់ត្រឹមហ្នឹងនោះទៅជារឿងដែលគួរឲ្យខ្មាស់គេ